ស្ដីអង្គនេះថ្ងៃនេះខ្ញុំតបនឹងខមមិនបងប្អូនម្នាក់ដែលបានខមមិនថាមែនតាបងខ្ញុំអត់ចូលវិហារមកទឹកសោះមានអារម្មណ៍ថាខំព្រះជាម្ចាស់ពេលដែលខ្ញុំអានខមមិនហ្នឹងខ្ញុំមានអារម្មណ៍សប្បាយចិត្តម្យ៉ាងដោយដឹងថាប្អូនគាត់បានដឹងអំពីទូនាទីខ្លួនជាកិច្ចបរិស័ទហើយគាត់មានអារម្មណ៍ថាពេលដែលគាត់អាចខានចូលអភិបូជាគឺគាត់បានធ្វើខំព្រះជាម្ចាស់ដែលនេះគឺជាគំរូល្អសម្រាប់គ្រិស្តបរិស័ទព្រោះពេលខ្លះពេលដែលយើងជាគ្រិស្តបរិស័ទក្រៅពីអ្វីដែលយើងបម្រើព្រះជាម្ចាស់យើងក៏ត្រូវមើលនៅទង្វើជាប្រចាំរបស់យើងថាទង្វើអ្វីខ្លះរបស់យើងដែលមិនគួរប្រហារទៅព្រះជាម្ចាស់ហើយទង្វើអ្វីខ្លះរបស់យើងដែលប៉ះពាល់ដល់អ្នកជំនាញខ្លួនជាមួយនឹងព្រះសហគមន៍ជាដើមតែខ្ញុំសូមលើកទឹកចិត្តបងអូនថាមិនអីទេពេលដែលយើងមានការរវល់ជាចាំបាច់ឧទាហរណ៍មើលថែអ្នកជំងឺមើលថែទារកឬក៏យើងរវល់ចាំបាច់ហើយមិនអាចអាក់ខានបានគឺមិនអាចចូលរួមអភិបូជាយើងអាចព្យាយាមស្វែងរកផ្លូវវិធីសាស្ត្រផ្សេងក្នុងការអធិដ្ឋានឧទាហរណ៍យើងអធិដ្ឋានបន្ទាល់ខ្លួនឬក៏យើងអានអត្ថបទគម្ពីរប្រចាំថ្ងៃដូចយើងមានសប្តាហ៍ថ្ងៃយើងមាន app ព្រះសហគមន៍យើងអាច download app ហ្នឹងមកបើសិនជាយើងកិច្ចការរវល់យើងអាចឆ្លៀតពេលយប់ក៏បានឬក៏ពេលណាយើងសម្រាប់ការងារអានអត្ថបទគម្ពីរប្រចាំអាទិត្យនោះហើយឬគិតស្វែងយល់អំពីអត្ថបទគម្ពីរពេលដែលយើងមានឱកាសចូលរួមពិធីលើកក្រោយយើងគួរតែត្រៀមខ្លួនមុននិងទៅមុនដើម្បីទទួលអគ្គសញ្ញាលើកលែងទោសពីលោកបូជាចារ្យក្រៅពីទូនាទីជាគ្រិស្តបរិស័ទដែលយើងចូលរួមពិធីបូជាអ្វីដែលសំខាន់សម្រាប់ពិធីបូជាគឺព្រះកាយព្រះគ្រីស្ទដូច្នេះហើយបានជាព្រះសហគមន៍តម្រូវឲ្យយើងចូលរួមពិធីបូជាជារៀងរាល់អាទិត្យពីព្រោះព្រះសហគមន៍ចង់ឲ្យយើងទទួលបានអាហារដែលផ្ដល់ជីវិតតាមផ្លូវវិញ្ញាណរបស់យើងជាប្រចាំទោះបីជាយើងមានការអធិដ្ឋានឬក៏មានអីផ្សេងៗក៏ដោយប៉ុន្តែពេលដែលយើងមិនបានទទួលព្រះកាយព្រះគ្រីស្ទធ្វើឲ្យជីវិតក្នុងនាមជាគ្រិស្តបរិស័ទយើងខ្វះខាតអ្វីមួយដូច្នេះខ្ញុំជំរុញនឹងលើកទឹកចិត្តឲ្យបងប្អូនទាំងអស់ព្យាយាមចូលរួមពិធីបូជាទទួលកិច្ចសញ្ញាស្រ័យបាបដើម្បីបានទទួលព្រះកាយព្រះគ្រីស្ទយ៉ាងសមរម្យអូខេបាយបាយ